ាងរាជសភារដ្ឋស្នើឲ្យការបោះឆ្នោតនៅកម្ពុជាធ្វើឡើងតាមគោលការណ៍សកលសង្គមស៊ីវិលស្នើរដ្ឋាភិបាលគំយករឿងអាយុជីវិតរបស់ប្រជាពលរដ្ឋដើម្បីសាកល្បងការបើកដំណើរការទេសចរឡើងវិញកញ្ញាសេនទ្រីបដិញ្ញានៅក្នុងស្រុកតតាំងនឹងតឡាការនៅដើមខែក្រោយកសិករត្រៀមលក្ខណៈដាំដុះក្នុងរដូវរំហើយឬរដូវប្រាំងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាលោកនាងជាទីមេត្រីអនុប្រធានគណៈបក្សប្រជាជាតិអ្នកស្រីមូសុខហួរបានជួបប្រជុំជាមួយនឹងមន្ត្រីសភាអឺរ៉ុបដើម្បីតាមដាននិងរំលឹកឡើងវិញនៅសេចក្តីសម្រេច25ចំណុចស្ដីពីបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដែលសភាអឺរ៉ុបបានអនុម័តកាលពីដើមឆ្នាំ2021អ្នកខ្លំមើលសង្គមជឿថាបេសកកម្មនេះនឹងជំរុញឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាជការព័ត៌មាននេះអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុហួរកំពុងបំពេញបេសកកម្មការទូតរយៈពេល6ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី22វិច្ឆិកានៅសភាអឺរ៉ុបដែលស្ថិតនៅទីក្រុង Brussels ប្រទេសបែលហ្សិកក្នុងដំណើរទស្សនកិច្ចនេះអ្នកស្រីមូសុហួរនឹងតំណាងគណៈបក្សសង្គ្រោះជាតិមកពីប្រទេសបារាំងកញ្ញាលឹមកានិកាព្រមទាំងតំណាងនៅប្រទេសបែលហ្សិកលោកហុកឈៀងអានបានជួបប្រជុំជាមួយសមាជិកសភាអឺរ៉ុបជាច្រើនរូបដូចជាអ្នកស្រីស្វែនហាហានអនុប្រធានចលនាសេរីនិយមអន្តរជាតិលោកអ៊ីមែលខឺជឺប្រធានគណៈកម្មាធិការកិច្ចការច្បាប់របស់សភាអឺរ៉ុបលោកអាលទ្រីអានវ៉ាហ្កាសឡាសារ៉ារួមទាំងសមាជិកសភាអឺរ៉ុបមួយចំនួនទៀតអ្នកស្រីមូសុខហួរថ្លែងថាក្នុងជំនួបទាំងនោះអ្នកស្រីបានជជែកអំពីស្ថានភាពក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននិងពិនិត្យមើលថាតើសេចក្តីសម្រេចទាំង25ចំណុចដែលសភាអឺរ៉ុបបានអនុម័តកាលពីខែមីនាឆ្នាំ2021ដើម្បីទាមទារឲ្យរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនោះបានអនុវត្តនិងមានលទ្ធផលកម្រិតណាដែរអនុប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះបានជម្រាបដល់សមាជិកសភាអឺរ៉ុបថាស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានៅតែអាក្រក់ដដែលនិងជំរុញឲ្យសហភាពអឺរ៉ុបដាក់សម្ពាធបន្ថែមទៀតដើម្បីឲ្យរដ្ឋាភិបាលកែលម្អឡើងវិញជាបន្ទាន់ខណៈការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ខ្ញុំនិយាយអ្វីដែលពាក់ព័ន្ធគឺលើការពិតគឺការចាប់ចងសកម្មជនយើងចាប់ចងសកម្មជនសិទ្ធិមនុស្សបរិស្ថានឡើងឡាព្រមទាំងករណីរបស់លោកកឹមសុខានៅដដែលទេអត់ទៅណាមកណាទេហើយនឹងយើងខ្ញុំនៅតែទទួលនៅទនកម្មតាមផ្លូវតុលាការហើយមកជាសភាអឺរ៉ុបនោះគេឃើញថាស្ថានភាពនេះជាការពិតពីព្រោះគេតាមដានដែរស្ថានភាពនេះសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់ហើយជាពិសេសទាំងអំពីចិត្តបោះឆ្នោតឆ្នាំ2022ផងថាអើយគេនឹងសួរទៅគណៈកម្មការនៃសហគមន៍អឺរ៉ុបអាការអនុវត្តដូចជាការដក EBA 20% លក្ខណៈតើមានប្រសិទ្ធភាពយ៉ាងម៉េចកាលពីខែមីនាកន្លងទៅសភាអឺរ៉ុបបានអនុម័តសេចក្តីសម្រេច25ចំណុចកោលទោសអំពើរំលោភសិទ្ធិមនុស្សនិងការធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចំណុចទាំងនោះមានដូចជាការទាមទារឲ្យអាជ្ញាធរកម្ពុជាលុបចោលសាលក្រមសម្រាប់កាត់ទោសមន្ត្រីជាន់ខ្ពស់គណបកប្រឆាំងដោះលែងនិងទម្លាក់ចោលបទចោទប្រឆាំងនិងសកម្មជនគណបកសង្គ្រោះជាតិដោយឥតលក្ខខណ្ឌព្រមទាំងទាមទារឲ្យគណបកសង្គ្រោះជាតិរស់ឡើងវិញជាដើមសភាអឺរ៉ុបក៏បានជំរុញឲ្យក្រមប្រឹក្សាអឺរ៉ុបអនុម័តវិធានការរដ្ឋបတ်យានីប្រឆាំងនឹងក្រមមេដឹកនាំនយោបាយនិងកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាដែលទទួលខុសត្រូវចំពោះអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចំពោះការរំលាយគណបក្សសង្គ្រោះជាតិនិងចាត់វិធានការប្រឆាំងនឹងផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចរបស់មន្ត្រីទាំងនោះដោយប្រើច្បាប់ដាក់ទណ្ឌកម្មជាសកលរបស់សហភាពអឺរ៉ុបប្រឆាំងនឹងអំពើរំលោភសិទ្ធិមនុស្សឆ្លើយតបនឹងរឿងនេះប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថាដំណើរទស្សនកិច្ចរបស់អ្នកស្រីមូសុហួរទៅជួបមន្ត្រីសភាអឺរ៉ុបគឺជារឿងផ្ទាល់ខ្លួនរបស់គាត់ដូច្នេះលោកគ្មានអ្វីឆ្លើយតបនោះទេទោះយ៉ាងណាលោកបញ្ជាក់ថារដ្ឋាភិបាលក៏ខ្វាយខ្វល់ខ្លះដែរអំពីការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបប៉ុន្តែលោកថារដ្ឋាភិបាលមិនអាចយកអធិបតេយ្យភាពជាតិទៅដោះដូរនឹងផលប្រយោជន៍អ្វីមួយនោះឡើយ
ទីមួយកម្ពុជាមានរដ្ឋធម្មនុញ្ញខ្លួនឯងមានវិធរដ្ឋធម្មនុញ្ញមួយខ្លួនឯងវាមិនស្ថិតនៅក្នុងអាណានិគមរបស់ប្រទេសណាមួយទេទោះបីជាប្រទេសមួយចំនួនលោកជំទាវក៏ដល់ឋានសួគ៌ចាប់ពីបាក់មកត្រួតត្រាគឺកម្ពុជាដែរប៉ណ្ណឹងគឺចំណាយបាត់ហើយរឿងទាំងអស់នោះថាទម្លាក់បាត់ចាត់ប្រកាន់ហើយទម្លាក់វិញអីហ្នឹងអានេះគឺរឿងរបស់តុលាការតែខាងរដ្ឋធម្មនុញ្ញអាចគ្រប់លាន់បានទេទោះយ៉ាងណាអ្នកស្រីមូសុហួរថ្លែងថាចំណាត់ការនឹងការទៀមទារបស់សហភាពអឺរ៉ុបកន្លងមកគឺជារឿងត្រឹមត្រូវដើម្បីចូលរួមស្វែងរកដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជាតើរដ្ឋាភិបាលលោកហ៊ុនសែនអាចរស់ដោយខ្លួនឯងទេឬមួយក៏នៅតែរំពឹងតែជំនួយរបស់ចិនហ្នឹងយើងត្រូវគិតគ្នាមែនទែនចំពោះយើងជាអ្នកប្រជាធិបតេយ្យយើងត្រូវការជំនួយពីប្រទេសជាធិបតេយ្យហើយជំនួយទាំងអស់នោះលក្ខណ្ឌគេគឺសិទ្ធិមនុស្សគឺសិទ្ធិប្រជាធិបតេយ្យកាលពីខែសីហាឆ្នាំ2020សហភាពអឺរ៉ុបបានដកហូតការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មគ្រប់មុខទំនិញលើកលែងតែអាវុធហៅកាត់ថា EBA ចំនួន 20% ពីកម្ពុជាវិធានការនេះគឺជាការឆ្លើយតបទៅនឹងការរំលោភបំពានជាប្រព័ន្ធនិងយ៉ាងធ្ងន់ធ្ងរពីសំណាក់អាជ្ញាធររដ្ឋាភិបាលហ៊ុនសែនលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយក្រោយការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណបកសង្គ្រោះជាតិជុំវិញរឿងនេះអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតពិនិត្យឃើញថាក្រោយពេលធូរស្រាលនៃជំងឺ COVID-19 ក្រុមមេដឹកនាំគណបកប្រឆាំងបានចាប់ផ្ដើមសកម្មភាពការទូតខ្លាំងក្លាឡើងវិញដូចជាថ្មីៗនេះលោកសំរងស៊ីបំពេញទស្សនកិច្ចផ្លូវការនៅសហរដ្ឋអាមេរិក2លើកខណៈអ្នកស្រីមូសុហួរបំពេញទស្សនកិច្ចនៅសភាអឺរ៉ុបជាដើមចំណែកនៅក្នុងស្រុកវិញតំណាងទូតនានានៅតែបន្តជួបជាមួយលោកកឹមសុខាជាបន្តបន្តផងដែរលោកយល់ថាការដែលរដ្ឋាភិបាលនៅមានភាពក្រអឺតក្រទមព្រោះសម្ពាធពីសហគមន៍អន្តរជាតិក៏ឡងមកនៅធូរស្រាលនៅឡើយប៉ុន្តែលោកជឿថាបេសកកម្មការទូតរបស់ក្រមមានដឹកនាំគណបកប្រឆាំងនិងបញ្ហានៅក្នុងតំបន់ផងនឹងធ្វើឲ្យក្រមប្រទេសប្រជាធិបតេយ្យបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀតដើម្បីជំរុញឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាបកកម្ពុជាគិតថាចិននឹងជួយកម្ពុជានឹងជួយគណៈបព្វជិជនអាចគ្រប់គ្រងអំណាចឬក៏ប្រឈមមុខជាមួយនឹងប្រទេសសេរីខ្ញុំគិតថានេះជាការគិតមួយខុសហើយជាការដែលនាំកម្ពុជាឆ្ពោះទៅរកវិបត្តិអាចជាវិបត្តិនយោបាយផងអាចនឹងទៅជាវិបត្តិសេដ្ឋកិច្ចផងយើងមើលឃើញថាសហរដ្ឋអាមេរិកក៏ដូចជាសហភាពអឺរ៉ុបគេត្រៀមការដាក់ទណ្ឌកម្មជាបន្តបន្តទៀតបើសិនជាការចរចាឬក៏ការសម្របសម្រួលផ្នែកនយោបាយហ្នឹងវាមិនមានលទ្ធផលប្រសើរនោះបាទមន្ត្រីជាន់ខ្ពស់គណៈបព្វប្រឆាំងនិងអ្នកឃ្លាំមើលបញ្ហាសង្គមលើកឡើងថារដ្ឋាភិបាលកម្ពុជាគួរតែបើកចិត្តឲ្យទូលាយក្នុងការចរចាបញ្ចប់វិបត្តិនយោបាយជាមួយនឹងថ្នាក់ដឹកនាំគណបកប្រឆាំងដើម្បីរក្សាផលប្រយោជន៍ជូនប្រជារាស្ត្រនិងប្រទេសជាតិពួកគាត់ជឿថាបើសិនរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទេនោះសហភាពអឺរ៉ុបនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៀតលើមន្ត្រីរដ្ឋាភិបាលនិងដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA បន្ថែមទៀតជាដើមខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកណានីងជាទីមេត្រីបន្ថែមលើសេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតនេះសមាជិកសភាអឺរ៉ុបស្នើឲ្យកម្ពុជារៀបចំការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយថាការដោះលែងសកម្មជនបក្សសង្គ្រោះជាតិមួយចំនួនកាលពីពេលថ្មីៗនេះมันអាចបន្លំផ្លែសភាសហភាពអឺរ៉ុបបាននោះទេតំណាងរាស្ត្រសភាអឺរ៉ុបលោកអ៊ីលហានឃីខ្ជុកយុកបានថ្លែងតាមរយៈវីដេអូឃ្លីបខ្លីមួយនៅលើបណ្ដាញសង្គម Twitter ថាកាលពី30ឆ្នាំកន្លងទៅកម្ពុជាបានបដិញ្ញាចិត្តគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាលោកក៏បានបញ្ជាក់ថាកិច្ចព្រមព្រៀងនេះគឺជាច្បាប់អន្តរជាតិហើយដែលកម្ពុជាត្រូវតែគោរពលោកក៏បានជំរុញឲ្យប្រជាប្រដ្ឋខ្មែរត្រូវតែទាមទារលទ្ធិប្រជាធិបតេយ្យដោយមានការជួយជ្រោមជ្រែងពីសហភាពអឺរ៉ុបWe are aware about the political situation in Cambodia. The European Parliament already expressed. ទាក់ទងនឹងស្ថានភាពនៅប្រទេសកម្ពុជាសហភាពអឺរ៉ុបបានសម្ដែងមតិច្បាស់លាស់អំពីលទ្ធិប្រជាធិបតេយ្យដើរថយក្រោយដែលចាក់ឆ្ងាយពីគោលការណ៍មូលដ្ឋាននៃប្រជាធិបតេយ្យសកលរបស់សហភាពអឺរ៉ុបអញ្ចឹងយើងចង់ឲ្យស្ថាប័នរបស់យើងដែលមានគណៈកម្មការនិងក្រុមប្រឹក្សាសហភាពអឺរ៉ុបចាត់ប្រធានការទៅតាមនឹងហើយក្នុងនាមយើងជាមិត្តជាដៃគូយើងខ្ញុំនឹងនិយាយថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគឺជាផលប្រយោជន៍ប្រជាធិបតេយ្យសកលដូច្នេះសូមលោកអ្នកបន្តប្រយុទ្ធដើម្បីប្រជាធិបតេយ្យដើម្បីពលរដ្ឋកម្ពុជាហើយលោកអ្នកនឹងទទួលបានការគាំទ្ររបស់យើងខ្ញុំ So keep up and fight for your democracy dear Cambodians
and you have our support. ការថ្លែងសារគាំទ្រប្រដ្ឋកម្ពុជាក្នុងការទាមទារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនេះនៅក្រៅពីដែនអ្នកស្រីមួសុខហួរនិងមន្ត្រីគណៈបកប្រជាជាតិបានជួបប្រជុំជាមួយនឹងមន្ត្រីសភាអឺរ៉ុបមួយចំនួនកាលពីថ្ងៃទី19ខែវិច្ឆិកាដើម្បីតាមដាននិងរំលឹកឡើងវិញនៅសេចក្តីសម្រេច25ចំណុចស្តីពីបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាហើយដែលសភាអឺរ៉ុបបានអនុម័តកាលពីដើមឆ្នាំ2021ជាលោកអ្នកស្ដាប់ជាទីមេត្រីអ្នកជំនាញខាងច្បាប់កញ្ញាសេងធារីត្រៀមខ្លួនចូលរួមសវនាកានៅថ្ងៃទី7ខែធ្នូខាងមុខក្នុងសំណុំរឿងរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019សូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍ជាមួយកញ្ញាសេងធារីជុំវិញបញ្ហានេះនាពេលបន្តិចទៀតនេះចាសសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាស់វិទ្យុអាស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណលោកនាយកទីមេត្រីស្ថាបនិកគណៈបកបេឡុងជាតិកំពុងរៀបចំបណ្ដឹងទៅតុលាការកំពូលករណីក្រសួងមហាផ្ទៃមិនយល់ព្រមចុះបញ្ជីផ្លូវការឲ្យគណៈបកនេះធ្វើសកម្មភាពនយោបាយមន្ត្រីសង្គមសិវិលសង្កេតឃើញថាក្រសួងមហាផ្ទៃរដ្ឋបတ်លើគណៈបកនេះខ្លាំងជាងគណៈបកផ្សេងផ្សេងទៀតចាលោកទីនសាការីយ៉ារៀបការព័ត៌មាននេះគណៈបកបេឡុងជាតិនឹងដាក់ពាក្យប្តឹងទៅតុលាការកំពូលនៅសប្តាហ៍ក្រោយបក្រសួងមហាផ្ទៃនៅតែមិនព្រមចុះបញ្ជីទទួលស្គាល់គណៈបកនេះជាផ្លូវការទៀតនោះស្ថាបនិកគណៈបកបៃដងជាតិលោកសៀមភ្លុកប្រាប់វិទ្យុអស៊ីសេរីថាពេលនេះក្រុមការងារគណៈបករបស់លោកកំពុងតែពិគ្រោះយោបល់និងរៀបចំឯកសារដើម្បីដាក់ពាក្យប្តឹងទៅតុលាការលោកលើកឡើងថាការស្វែងរកយុត្តិធម៌តាមផ្លូវតុលាការនេះលោកហាក់មានសង្ឃឹមតិចតួចណាស់ត្បិតលោកយល់ថាសំណុំរឿងនេះបង្កប់ដោយចេតនានយោបាយលោកយល់ថាបើគ្មានដំណោះស្រាយតាមផ្លូវនយោបាយទេប្រហែលជាមិនអាចរកដំណោះស្រាយតាមប្រព័ន្ធតុលាការបានឡើយក្រសួងមហាផ្ទៃបានសម្រេចមិនចុះបញ្ជីឲ្យគណៈបកបៃដងជាតិក្រុមហេតផលថាមានកំហុសពាក់ព័ន្ធនឹងស្នាមមេដៃអ្នកគ្រប់គ្រងគណៈបកនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងលើកឡើងនៅក្នុងលិខិតដែលចោទថាស្នាមមេដៃបកគល20អ្នកខុសពីស្នាមមេដៃនៅក្នុងអត្តសញ្ញាណប័ណ្ណនិង20អ្នកផ្សេងទៀតផ្ដិតលើឈ្មោះបកគល54អ្នកហើយបកគល74អ្នកមានភាពមិនប្រក្រតីឬក្លែងស្នាមមេដៃលិខិតចុះកាលពីថ្ងៃទី8ខែវិច្ឆិការបស់ក្រសួងមហាផ្ទៃចោទប្រកាន់ទៀតថាស្នាមមេដៃបកគលចិត្ត300នាក់ខូចគុណភាពមិនអាចធ្វើកសលវិច័យបានរួមទាំងស្នាមមេដៃមិនប្រក្រតីធ្ងន់ធ្ងរចំនួន5នាក់ផ្ដិតលើឈ្មោះបកគលចំនួន21នាក់ទៀតបន្ថែមពីលើនេះក្រសួងមហាផ្ទៃក៏ប្រកាសប្តឹងស្ថាបនិកគណៈបកបៃដងជាតិទៅតុលាការពាក់ព័ន្ធនឹងរឿងស្នាមមេដៃនេះដែរទោះជាយ៉ាងណាស្ថាបនិកគណៈបកបៃដងជាតិលោកសៀមភ្លុកប្រាប់ថាគិតមកដល់ថ្ងៃទី19វិច្ឆិកាលោកមិនទាន់ទទួលបានដីកាពីតុលាការជំវិញនឹងរឿងនេះទេលោកអះអាងថាបើមានបណ្ដឹងមែននោះគណៈបកលោកក៏ត្រៀមតតាំងតាមនីតិវិធីដែរជំវិញនឹងរឿងនេះប្រធានគណៈកម្មាធិការអភិជាក្រិតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថាណិចវិចលោកសំគុណធីមីយល់ឃើញថាបើគណៈបកបៃដងជាតិមានបញ្ហាស្នាមមេដៃក្រសួងមហាផ្ទៃគួរឲ្យគណៈបកនេះរកស្នាមមេដៃថ្មីមកជំនួសស្នាមមេដៃដែលមានបញ្ហាទាំងនោះលោករិទ្ធគុណថាការបដិសេធនឹងការប្រមានប្តឹងរបស់ក្រសួងមហាផ្ទៃបែបនេះហាក់មានការរឹតបន្តឹងធ្ងរនិងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋគាត់ស្មានស្មានយកជាការមិនកើតហើយអត់អនុញ្ញាតឲ្យចូលផ្លូវកាយធ្វើមិនទៅគេចូលរួមដើម្បីបោះឆ្នោតឆ្នាំក្រោយផងមន្ត្រីសង្គមស៊ីវិលខ្លំមើលការបោះឆ្នោតរំនេះយល់ថាក្រសួងមហាផ្ទៃនឹងតំណាងគណៈបកបៃដងជាតិគួរមានការជជែកគ្នាថែមទៀតមុននឹងភាគីទាំងពីរប្តឹងប្រដាល់គ្នាទៅតុលាការ
ជុំវិញនឹងការលើកឡើងបែបនេះវិទ្យុអសិរ័យមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានទេនៅថ្ងៃទី19ខែវិច្ឆិការីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការសម្រេចរបស់ក្រសួងមិនមែនជារឿងនយោបាយអ្វីនោះទេហើយការសម្រេចប្តឹងទៅតុលាការគឺជាសិទ្ធិរបស់គណៈបកម្ដងជាតិអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះចោទប្រកាន់ថាគណៈបកនេះមើលងាយរដ្ឋាភិបាលដោយលោកចោទថាបន្លំស្នាមមេដៃអ្នកគ្រប់គ្រងគេឲ្យបំពេញបែបបត់ត្រឹមត្រូវទៅតាមច្បាប់ស្តីពីគណៈបកនយោបាយហើយយើងបំពេញដែរក៏មិនដែរយើងបន្លំអានេះបន្លំទៅបានមើងងាយសមត្ថកិច្ចមើងងាយរដ្ឋាភិបាលចង់ធ្វើអីធ្វើតាមពើចិត្តមិនអាហ្នឹងគេឲ្យធ្វើត្រឹមត្រូវទោះជាយ៉ាងណានៃវិភាននយោបាយដែលកំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុងលើកឡើងថាការបដិសេធរបស់ក្រសួងមហាផ្ទៃមិនមែនជារឿងផ្លូវច្បាប់នោះទេប៉ុន្តែជារឿងនយោបាយលោកសង្កេតឃើញថាគណៈបកបៃដងជាតិមានជាប់ពាក់ព័ន្ធនឹងមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនដល់ស្និទ្ធនឹងលោកសំរងស៊ីលោកបន្តទៀតថាទោះបីជាមានការប្តឹងទៅតុលាការក្តីក៏រដ្ឋាភិបាលលោកហ៊ុនសែនទំនងជាមិនអនុញ្ញាតឲ្យគណៈបកបៃដងជាតិអាចចូលរួមការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតបានទេគេរៀងខ្ទប់ជាមុនហើយគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននឹងមិនមែនធ្វើលេងលេងទេនៅក្នុងការរំលាយគណៈបកសង្គ្រោះជាតិនិងបတ်សិទ្ធិរបស់មេដឹកនាំគណៈបកសង្គ្រោះជាតិមិនឲ្យធ្វើនយោបាយហ្នឹងគឺគេធ្វើមែនទែនហើយធ្វើដោយម៉ត់ចត់ធ្វើដោយគ្រាន់តែឃើញដង្ហើមណាមួយឲ្យចេញជាសញ្ញានៃសង្គ្រោះជាតិគឺគេខ្ទប់ទាំងអស់គណៈបកបៃដងជាតិជាគណៈបកមួយក្នុងចំណោមគណៈបកនយោបាយទាំង7ដែលកើតចេញពីគណៈបកសង្គ្រោះជាតិប៉ុន្តែគណៈបកនេះតែងតែត្រូវក្រសួងមហាផ្ទៃកែតម្រូវបំពេញពាក្យស្នើសុំម្ដងហើយម្ដងទៀតរហូតដល់ចុងក្រោយនេះមានការបដិសេធមិនចុះបញ្ជីជាផ្លូវការហើយក្រសួងមហាផ្ទៃប្រកាសបដិងស្ថាបនិកគណៈបកនេះទៀតផងទោះជាយ៉ាងណាស្ថាបនិកគណៈបកបៃដងជាតិលោកសៀមភ្លុកនៅតែមានក្តីសង្ឃឹមថាគណៈបកកាន់អំណាចនឹងពិចារណាសម្របសម្រួលផ្លាស់ប្តូរជំហរនៃការសម្រេចចិត្តឡើងវិញតាមរយៈសេចក្តីសម្រេចនៃតុលាការកំពូលគឺអនុញ្ញាតឲ្យគណៈបកបៃដងជាតិអាចធ្វើសកម្មភាពនយោបាយបានខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីអ្នកប្រកបមុខរបរនៅតំបន់ទេសចរមួយចំនួនបានបើកដំណើរការនិងរកប្រាក់ចំណូលបានល្អប្រសើរឡើងវិញនៅថ្ងៃពិធីបុណ្យអុំទូកនិងអអំបុកនៅឆ្នាំនេះមន្ត្រីអង្គការសង្គមស៊ីវិលជំរុញរដ្ឋាភិបាលទទួលខុសត្រូវបញ្ហាសុខភាពរបស់ប្រជាជនឲ្យមន្ត្រីយកអាយុជីវិតរបស់ប្រជាជនធ្វើជាការសាកល្បងដើម្បីបើកសេដ្ឋកិច្ចឡើងវិញនោះទេអ្នកប្រកបមុខរបរនៅតាមតំបន់ទេសចរបើកដំណើរការមុខរបរនិងរកប្រាក់ចំណូលឡើងវិញជាបណ្ដាបណ្ដាហើយបន្ទាប់ពីវិបត្តិជំងឺ COVID-19 បានអូសបន្លាយរយៈពេល7ឆ្នាំមកនេះអ្នកលក់វត្ថុអនុស្សាវរីយ៍នៅម្ដុំប្រាសាទបាយ័នខេត្តសៀមរាបលោកស្រីមុនសុភាពប្រាប់វត្ថុអសីស្រីនៅថ្ងៃទី19ខែវិច្ឆិកាថាពិធីបុណ្យអុំទូកឆ្នាំនេះអ្នកទេសចរក្នុងស្រុកបានមកលេងខេត្តសៀមរាបដើម្បីទស្សនាប្រាសាទនិងទិញវត្ថុអនុស្សាវរីយ៍ច្រើនជាង10ដងហើយលោកស្រីអាចទទួលបានចំណេញពី4ទៅ5ម៉ឺនរៀលក្នុងមួយថ្ងៃលោកស្រីរំពឹងថាមុខរបរលក់វត្ថុអនុស្សាវរីយ៍របស់ប្រវត្តនៅតំបន់អង្គរអាចដំណើរការប្រសើរឡើងវិញក្រោយដែលរដ្ឋាភិបាលអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិចូលមកកម្ពុជាឡើងវិញអំពេអំទុកមានភ្ញៀវជាតិយើងទិញដែរទិញច្រើនដែរលោកគ្រូប្រាប់ថាម្នាក់តិចម្នាក់តិចចឹងណាពេលផុតអំទុកទៅនឹងជាយ៉ាងណាតែយើងចាំមើលខ្លែអំទុករួយខ្លែមានភ្ញៀវអន្តរជាតិចូលមកវិញអីខ្ញុំអាចបានលក់ដាច់ខ្លាំងចឹងណាគ្រូតែបើសិនជាអត់មានទេគឺគាត់ដាច់ទេស្តីងគ្នានេះដែរអាជីវករនៅតំបន់ទេសចរនៅខេត្តបរសៃហនុលោកស្រីអឹងឆៃលីប្រាប់ថាអំឡុងពិធីបុណ្យអុំទូកនេះមានភ្ញៀវទេសចរច្រើនធ្វើឲ្យលោកស្រីលក់គ្រឿងសមុទ្រដាច់គួរសមអាជីវកររូបនេះបន្តថាលោកស្រីសប្បាយចិត្តនៅពេលដែលបើកដំណើរការមុខរបរឡើងវិញប៉ុន្តែលោកស្រីនៅតែបារម្ភអំពីការរាលដាលនៃជំងឺ COVID-19 ដដែលបើសេដ្ឋកិច្ចដើរទៅខ្ញុំរលុយកាក់ទៅចូលស្រួលថាខ្ញុំក៏វារៀងលេងរៀងបាក់ដែរអញ្ចឹងពេលដែលយើងមានបញ្ហាអីអញ្ចឹងទៅយើងនឹងទៅរកខាងណាអីខាងណាខ្ញុំសូមពោលថាអញ្ញាធោគាត់ប្រកាសថាឲ្យបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នអញ្ចឹងខ្ញុំឲ្យនៅកក់ពឹងពោគ្នាអញ្ចឹងមានមនុស្សមកដើរលេងច្រើនណាអាហ្នឹងវាពេលហ្នឹងវាប៉ុណ្ណឹងអញ្ចឹងវាមិនទាន់ដឹងទៅមុខទៀតដឹងយ៉ាងម៉េចទេហើយអ្នកបានចាក់បាក់សាំងគ្រប់ដងបាន3ដង4ដងក៏ដោយខ្ញុំចាក់បាន3ដងក៏ដោយព្រោះខ្ញុំក៏នៅអភ័យដែរចំណែកអ្នករត់រមាក់នៅរាជធានីភ្នំពេញលោកឈៀងស៊ីណាតវិញលោកសង្កេតឃើញថាឆ្នាំនេះអ្នកទេសចរហាក់ចាយវាយត្បិតត្បៀតជាងមុនលោកបន្តថាមុនរដូវកាលបុណ្យទានរូបលោកបានរកប្រាក់ចំណូលបានប្រមាណជា10,000 រៀលក្នុងមួយថ្ងៃប
ប៉ុន្តែប្រហែលថ្ងៃមុខនេះលោកអាចរកប្រាក់ចំណូលបានចំនួន 40,000 រៀលក្នុងមួយថ្ងៃមានអតិជនផ្នែកស្ទង់ 20% ដែលគាត់ធ្វើដំណើរកសានតាមកោះពេជ្រតាមមាត់ទន្លេតាមមុខវាំងអីកន្លែងទីកសានផ្សេងៗបានដឹកហ្នឹងបានដឹកអស់ហើយពេលល្ងាចឡើងដែលគាត់ដើរហ្នឹងអ្នកបាន3ជើងទៅ2ជើងអស់ហើយពីព្រោះអីវាអត់សូវសម្បូរគាត់ដើរដែរគាត់នៅបារម្ភរឿង COVID-19 អញ្ចឹងណាវត្តជួអសិស្រីមិនទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងទេសចរលោកតុបសុភ័ក្រដើម្បីសាកសួរអំពីដំណើរការវិស័យទេសចរឡើងវិញដោយចាប់ផ្ដើមពីបរិបទីបុណ្យអំទូកបានទេនៅថ្ងៃទី19ខែវិច្ឆិកាប៉ុន្តែក្រសួងទេសចរអះអាងនៅលើ Facebook ថានៅថ្ងៃទី1នៃពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសំពះប្រខែអអំបុកកាលពីថ្ងៃទី18ខែវិច្ឆិកាមានភ្ញៀវទេសចរដែលទៅដើរកំសាន្តនៅតំបន់ទេសចរនានានៅទូទាំងប្រទេសស្របជាង 130,000 នាក់ក្នុងនោះភ្ញៀវជាតិមានប្រមាណ 130,000 នាក់និងភ្ញៀវអន្តរជាតិមានប្រមាណជាង 2,000 នាក់ក្នុងចំណោមខេត្តកោដដៅដូចជានៅខេត្តបរសៃហនុកំពតសៀមរាបកែបមណ្ឌលគិរីនិងខេត្តពោធិ៍សាត់ទោះយ៉ាងណាប្រធានសហព័ន្ធសហជីពកម្មករវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរដ្ឋាភិបាលសង្កេតឃើញថារយៈពេលឈប់សម្រាកនៃពិធីបុណ្យអុំទូកនេះតំបន់ទេសចរនៅទូទាំងប្រទេសជាពិសេសនៅខេត្តសៀមរាបបរសៃហនុកំពតកែបនិងរាជធានីភ្នំពេញមិនទាន់ដំណើរការល្អប្រសើរណឡើយទេដោយសារតែប្រជាពលរដ្ឋនៅមិនទាន់ជឿជាក់ឬព្រួយបារម្ភពីការឆ្លងនៃជំងឺ COVID-19 និងកត្តាសេដ្ឋកិច្ចដែលរងគ្រោះកន្លងមកលោកបន្តថាអ្នកប្រកបមុខរបរប្រមាណ 20% ប៉ុណ្ណោះដែលបានបើកដំណើរការមុខរបរនៅតាមតំបន់ទេសចរឡើងវិញរដ្ឋាភិបាលត្រូវតែមានការត្រៀមខ្លួនឲ្យបានខ្ពស់បំផុតពិសេសជាងគេគឺក្រសួងហិរញ្ញវត្ថុនិងក្រសួងសុខាភិបាលត្រូវតែត្រៀមខ្លួនឲ្យបានខ្ពស់បំផុតក្នុងការចំណាយឬមកការទទួលខុសត្រូវនៅហានិភ័យដែលកើតឡើងសម្រាប់ប្រជាជនទោះបីយើងថាឥឡូវយើងបានយកការហាត់បើកដើរកំសាន្តហ្នឹងដើម្បីធ្វើជាការសាកល្បងអញ្ចឹងវាពាក់ព័ន្ធនឹងសុខភាពពាក់ព័ន្ធនឹងអាយុជីវិតប្រជាជនហើយអញ្ចឹងយើងហ៊ានធ្វើដល់ប៉ុណ្ណឹងយើងក៏ត្រូវតែត្រៀមខ្លួនឲ្យត្រូវការចំណាយដើម្បីទទួលខុសត្រូវលើប្រជាជនដែររបាយការណ៍របស់ក្រសួងទេសចរបង្ហាញថាកាលពីឆ្នាំ2020កន្លងទៅកម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងចំនួន9លាននាក់ដែលចំនួននេះគឺថយចុះ 20% បើធៀបទៅនឹងឆ្នាំ2019ដោយឡែកសម្រាប់រយៈពេល7ខែឆ្នាំ2021នេះកម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងជាង2លាននាក់ក្រសួងទេសចរអះអាងថាការជំរុញភ្ញៀវទេសចរផ្ទៃក្នុងនៅពេលនេះគឺជារឿងសំខាន់ក្នុងការស្ដារសេដ្ឋកិច្ចសង្គមនិងទ្រទ្រង់ដំណើរការអាជីវកម្មក្នុងវិស័យទេសចរឡើងវិញលោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺ COVID-19 វិញគឺបានកើនឡើងដល់ជិត 2,900 នាក់ក្រោយពីមានអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ក្រសួងសុខាភិបាលបានដឹងថាអ្នកស្លាប់ទាំង4នាក់នោះមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នោះទេគិតត្រឹមព្រឹកថ្ងៃទី19ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ស្របជិត 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលក៏បានឲ្យដឹងផងដែរថាគិតត្រឹមថ្ងៃទី18ខែវិច្ឆិការដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនបរិវត្តដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងដូសទី2បានជិត9លាន7សែននាក់ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានជាង3លាន7សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់លោកអ្នកស្ដាប់ជាទីមេត្រីម្ដាយក្មេងស្រីម្នាក់ដែលរងទរណកម្មពីក្រុមលោកទេពហ៊ុយដែលជាអតីតមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះហាក់បានស្ងប់ចិត្តបន្តិចខ្លះក្រោយដែលតុលាការសម្រេចឃុំខ្លួនមេ PM រូបនេះនិងគូកនដើម្បីឲ្យទទួលខុសត្រូវចំពោះទង្វើអសីលធម៌របស់ពួកគេស្ត្រីរូបនេះបានសម្រេចចេញមុខតតាំងប្តឹងមេ PM រូបនេះទៅតុលាការដោយមិនព្រមបោះបង់ចោលបើទោះបីជាភាគីលោកទេពហ៊ុយជាអ្នកប្រព្រឹត្តអំពើហិង្សាបានបញ្ជូនមនុស្សឲ្យទៅចរចាបញ្ចប់រឿងនេះក្រៅប្រព័ន្ធតុលាការយ៉ាងណាក៏ដោយ
តុលាការចោទប្រកាន់លោកទេពហ៊ុយពាក់ព័ន្ធនឹងករណីវាយធ្វើទរណកម្មក្មេងស្រីវ័យ12ឆ្នាំចំនួន2នាក់ដោយវាយធ្វើឲ្យរងរបួសធ្ងន់បញ្ច្រកលិមួកឆ្កែបង្ខំឲ្យថ្វាយបង្គំភ្នូខ្មោចឆ្កែនិងដេកហាភ្លៀងអោបភ្នូឆ្កែស្ទើរពេញមួយយប់ចាអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះដូចតទៅស្ត្រីជាម្ដាយរំពឹងថាតុលាការខេត្តក្រចេះនឹងផ្ដល់យុត្តិធម៌ដល់គ្រួសាររបស់លោកស្រីបាត់លោកស្រីមិនចង់បានអ្វីទាំងអស់ក្រៅតែពីនាំខ្លួនអ្នកប្រព្រឹត្តល្មើសទៅផ្ដន់ទោសតាមច្បាប់លោកស្រីកិនស្រីតបជាម្ដាយរបស់ក្មេងស្រីរងគ្រោះថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាលោកស្រីខ្លោចចិត្តអាណិតកូនស្រីនៅពេលដែលបានដឹងថានាងរងការវាយដំការធ្វើបាបយ៉ាងអមនុស្សធម៌ពីក្រុមរបស់លោកទេពហ៊ុយលោកស្រីរៀបរាប់ទាំងអួលដើមក៏ថាក្តីឈឺចាប់និងអាណិតស្រឡាញ់កូនស្រីបានជំរុញឲ្យលោកស្រីហ៊ានចេញមុខប្តឹង PM ក្រុងក្រចេះទៅតុលាការដោយសារតែកូនខ្ញុំឆ្លាញ់ស្មៅជីវិតទៅពេលខ្ញុំលើអញ្ចឹងខ្ញុំទទួលយកអត់បានឲ្យតែបានយុត្តិធម៌ឲ្យកូនខ្ញុំអត់ខ្លាចទេខ្ញុំថាទុំមកចង្ហៀនងាប់ក៏ខ្ញុំចូលដែរខ្ញុំឈឺចាប់ណាស់ខ្ញុំថាទៅកុំបាយកូនខ្ញុំមកបាយខ្ញុំទៅមកទៅខ្ញុំទទួលយកទាំងអស់កុំឲ្យទៅដើរបាបកូនខ្ញុំទោះខ្ញុំខកប៉ុណ្ណាក៏ខ្ញុំមិនដែរថាបើហឹងសាកដល់ថ្នាក់ហើយកូនខ្ញុំទៅខោអាចកែបើចន់ក្បាលទៅនឹងអត់នឹងអីអត់ពេលទេទៅពេលខ្ញុំនឹកឃើញរឿងនោះខ្ញុំច្អែតខ្ញុំថាមកពីខ្ញុំខក្រោយមានបណ្ដឹងពីគ្រូសាស្ត្រក្មេងស្រី2នាក់កំឡុងសមត្ថកិច្ចខេត្តព្រះវិហារបានចាប់ខ្លួនបញ្ជូនមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះលោកទីពហ៊ុយនិងមេបញ្ជាការរងលោកគឹមសវណ្ណរិទ្ធជាគូកនទៅឃុំខ្លួននៅពន្ធនាគារខេត្តនេះកាលពីថ្ងៃទី1ខែវិច្ឆិកាក្នុងសំណុំរឿងវាយធ្វើបាបក្មេងស្រីអនិតេជន2នាក់តុលាការចោទប្រកាន់លោកហេងហ៊ុយពីបទទារុណកម្មនិងអំពើឃោឃៅមានស្ថានទម្ងន់ទោសហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងគំរាមកំហែងឋាននឹងសម្លាប់ទៅតាមមាត្រា211 219និង233នៃក្រមព្រហ្មទណ្ឌវីដេអូខ្លីៗដែលគេចែកចាយតគ្នាក្នុងបណ្ដាញសង្គមបង្ហាញឲ្យឃើញក្មេងស្រី2នាក់ចោតប្រកាន់លោកទេពហ៊ុយនិងគូកនថាបានវាយធ្វើបាបទាត់ធាក់បង្ខំបញ្ច្រកលិមួកឆ្កែបង្ខំឲ្យដេកអោបភ្នូខ្មោចឆ្កែហាលភ្លៀងស្ទើរពេញមួយយប់និងគំរាមបាញ់សម្លាប់ចោលក្មេងស្រីទាំងពីរអះអាងថាអំពើហិង្សាទៅលើពួកនាងកើតនៅក្រោយពេលដែលលោកហេងហ៊ុយចោតថាពួកនាងបានធ្វើឲ្យងាប់សត្វឆ្កែរបស់លោកក្មេងស្រីទាំងពីរនាក់មានអាយុ12ឆ្នាំជាបងប្អូនជីដូនមួយនឹងគ្នារស់នៅភូមិកញ្ចោឃុំកញ្ចោស្រុកឆ្លងខេត្តក្រចេះជាអ្នកធ្វើការងារតាមផ្ទះឬជាកូនឈ្នួលនៅក្នុងផ្ទះរបស់លោកទេពហ៊ុយស្ត្រីជាម្ដាយដដែលបន្តថាមកដល់ពេលនេះលោកស្រីនៅតែនឹកឃើញសម្ដីរបស់កូនដែលរៀបរាប់ពីការវាយធ្វើបាបដោយក្រុមរបស់លោកទេពហ៊ុយកូនខ្ញុំថាគេវាយក្បាលនឹងចាញ់មកពីចាញ់មកហើយគេបាយតបហើយគេឲ្យដេញហាភ្លៀងដេញឲ្យខ្មោចខ្នោខ្មោចកាយហើយគេទៅឆក់ថាពេលនោះខ្ញុំបានទៅលើភ្លៀងខ្ញុំចាញ់ស្គួតអមខ្ញុំថាអត់ចាញ់ទេខ្ញុំឲ្យទៅនឹកឃើញកូនខ្ញុំទីអត់ចាញ់ខ្ញុំដេញទៅខ្ញុំឲ្យយកខ្ញុំនឹកឃើញតែកូនខ្ញុំមានទឹកអាយុ12ឆ្នាំហ្នឹងកូនខ្ញុំពេកប៉ុណ្ណាខ្ញុំមកចៃឋានទីទួញដល់កូនខ្ញុំពេកចុះស្មមកគេវាយដំចង់ទៀតដល់ទៅ2 3នេះលោកស្រីកិនស្រីតបរំលឹកថាជីវភាពក្រីក្រពេកស្របពេលដែលមានវិបត្តិជំងឺ COVID-19 នៅពេលដែលកូនស្រីមិនអាចទៅសាលារៀនបានផងកូនស្រីរបស់លោកស្រីបានបង្ខំចិត្តទៅធ្វើការនៅផ្ទះលោកទេពហ៊ុយអូថ្ងៃខ្ញុំយកកូនខ្ញុំទៅហ្នឹងខ្ញុំនិយាយមួយប្រពន្ធគាត់ហើយប្រពន្ធគាត់ហ្នឹងក៏ចោទជំនួសមកសួរខ្ញុំថាបងបើកូនបងអញធ្វើខុសខ្ញុំអាចប្រដៅប្រដៅមកថាបន្តិចបន្តួចចេះប្រចោតិចតួចអីបានអត់នឹងថាបងមកធ្វើពាក្យសម្ដីបងឯងថាចាស់មកចាស់ខ្ញុំអត់ខឹងទេប៉ុន្តែខ្ញុំសុំតែម្យ៉ាងគាត់កុំប្រើអំពើហិង្សាមកលើកូនខ្ញុំកុំបាយដំចំធាក់កូនខ្ញុំប្រពន្ធលោកពេកភុយហ្នឹងក៏គាត់និយាយថាអូអត់ទេបងគ្រួសារខ្ញុំគ្រួសារកាន់ធកាន់អាអត់អ្នកប្រើអំពើហិង្សាទេហើយខ្ញុំក៏មានភាពកក់ក្ដៅដែរដែលបានគេនិយាយអញ្ចឹងគ្រួសាររបស់លោកស្រីស្រីតបកាន់បានក្រីក្រកម្រិត1និងមិនមានមុខរបរច្បាស់លាស់ទេជាទូទៅលោកស្រីនឹងប្តីតែងតែទៅស៊ីឈ្នួលជាជាកៅស៊ូដាំដំឡូងដកដំឡូងកាប់ឆ្កាព្រៃធ្វើជាងសំណង់និងការងារប្រើកម្លាំងផ្សេងៗទៀតឲ្យតែមានអ្នកជួលបន្ថែមលើជីវភាពក្រីក្រគ្រួសារនេះជំពាក់បំណុលរាប់ពាន់ដុល្លារទៀតទាំងបំណុលស្ថាប័នមីក្រូហិរញ្ញវត្ថុនិងអ្នកចងការប្រាក់ឯកជន
ក្នុងដំណាក់កាលវិបត្តិជំងឺ COVID-19 គ្រួសារនេះបានប្រាក់ឧបត្ថម្ភប្រមាណ30ម៉ឺនរៀលនៅក្នុងមួយខែប៉ុន្តែប្រាក់ទាំងនោះមិនបានប្រើប្រាស់សម្រាប់ផ្គត់ផ្គង់តម្រូវការប្រចាំថ្ងៃទេគឺបានត្រឹមតែបង្គ្រប់ប្រាក់សម្រាប់សងបំណុលស្ត្រីក្រីក្រមិនចេះអសរនិងមានកូន6នាក់នៅក្នុងបន្ទុករូបនេះអំពាវនាវដល់ស្ត្រីជាម្ដាយនិងស្ត្រីទូទៅឲ្យក្លាហានចេញមុខតតាំងករណីអំពើហិង្សាឬអំពើអយុត្តិធម៌ខ្ញុំយល់ថាខ្ញុំគួរតែហ៊ានប្រឈមមុខគួរតែចេញរោយុត្តិធម៌ឲ្យកូនអត់ត្រូវនៅស្ងំស្ងៀមចាំគេធ្វើបាបកូនមិនអាចក៏អត់ហ៊ាននឹងគេព្រោះដើម្បីយុត្តិធម៌កូនយើងអំអ្នកគ្រប់គ្រងអ្នកធ្វើការតាមផ្ទះអ្នកស្រីវុនសំភ័ក្រកោតសរសើរសេចក្តីក្លាហានរបស់លោកស្រីគិនស្រីតបដែលហ៊ានតតាំងដើម្បីយុត្តិធម៌សម្រាប់កូនស្រីទោះបីដឹងថាត្រូវប្រឈមមុខនឹងអ្នកមានប្រាក់មានអំណាចអ្នកស្រីថានេះជាជ្រុងតូចមួយនៃអំពើហិង្សាឬការរំលោភបំពានស្ត្រីនិងក្មេងស្រីនៅក្នុងវិស័យការងារតាមផ្ទះគាត់ជាគំរូសម្រាប់ក្មេងស្រីឬក៏កម្មករធ្វើការតាមផ្ទះដទៃទៀតដែលហ៊ានក្រោកឈរហ៊ាននិយាយអំពីបញ្ហាពួកគាត់ទម្រាំតែគាត់ផ្ទុះចេញនូវបញ្ហានេះមិនដឹងថាគាត់មានរឿងអីនៅពីក្រោយនឹងទៀតទេទម្រាំគាត់ហ៊ានតែចេញចំណែកនាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាស្ថានភាពគ្រួសាររបស់លោកស្រីគិនស្រីតបនេះឆ្លុះបង្ហាញពីពរដ្ឋជាច្រើនផ្សេងទៀតដែលជួបការលំបាកខ្លាំងក្នុងជីវភាពនិងភាពប្រថុយប្រថានបញ្ជូនកុមារទៅរកការងារធ្វើដែលប្រឈមនឹងគ្រោះថ្នាក់និងត្រូវបោះបង់ការសិក្សាលោកបន្តថារដ្ឋាភិបាលត្រូវធានាការពារក្មេងស្រីពីអំពើហិង្សានិងការបៀតបៀនទាំងឡាយទីពីរបើសិនជាមានការរំលោភបំពានអានឹងត្រូវតែមានការអនុវត្តតាមផ្លូវច្បាប់ណាបាទឲ្យបានតឹងរឹងតើតោះនឹងការអនុវត្តច្បាប់នេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃគឹមខឿនធ្លាប់បញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីថាសមត្ថកិច្ចតែងចាត់ទុកករណីអំពើហិង្សាលើស្ត្រីជាសំណុំរឿងអតិភិបនិងមិនលើកលែងទៅដល់អ្នកប្រព្រឹត្តល្មើសឡើយបើទោះជាយ៉ាងណាអ្នកការពារសិទ្ធិមនុស្សនិងការពារសិទ្ធិស្ត្រីនិងក្មេងស្រីធ្វើការងារនៅតាមផ្ទះនៅតែអះអាងថាករណីអយុត្តិធម៌ជាច្រើនតើតោះនឹងអំពើហិង្សាការបំពានរាងកាយនិងផ្លូវភេទប្រព្រឹត្តដោយអ្នកមានអំណាចមានប្រាក់មានឥទ្ធិពលនៅក្នុងសង្គមត្រូវអាជ្ញាធរមើលរំលងនៅពេលដែលជនរងគ្រោះស្ថិតនៅក្នុងភាពភ័យខ្លាចមិនហ៊ានចេញមុខតតាំងឬចេញមុខតតាំងដែរប៉ុន្តែអាជ្ញាធរសមត្ថកិច្ចទម្លាក់ចោលមិនបន្តនីតិវិធីដើម្បីនាំយកអ្នកប្រព្រឹត្តល្មើសទៅទទួលទោសតាមច្បាប់ឡើយងាកមកគ្រួសាររបស់ក្មេងស្រីដែលត្រូវក្រុមលោកទីបហ៊ុយធ្វើបាបនេះវិញលោកស្រីគិនស្រីតបដែលបាក់ស្បាតអះអាងថាលោកស្រីលែងហ៊ានឲ្យកូនទៅធ្វើការងារតាមផ្ទះទៀតហើយលោកស្រីកំពុងតាក់ទងសុំអង្គការសង្គមស៊ីវិលជួយឧបត្ថម្ភឲ្យកូនស្រីបានទៅរៀននៅតាមសាលារបស់អង្គការទាំងនោះដែលមានការឧបត្ថម្ភទាំងសម្ភារៈសិក្សានិងអាហារហូបចុកខាងអង្គការស្នើទៅឲ្យគាត់ទៅរៀនយ៉ាងគាត់ថាគាត់ព្រមតែពេលឥឡូវគាត់ថាគាត់អត់ចង់បែកពីខ្ញុំគាត់ខ្លាចគាត់ចង់ទៅរៀនហ្នឹងលោកស្រីថានឹងប្រឹងប្រែងឲ្យកូនបានទៅរៀនដើម្បីឲ្យកូនកូនបានចេះដឹងដោយសង្ឃឹមថាកូននឹងមានអនាគតល្អជាងពេលបច្ចុប្បន្ននេះនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បតសំភារជាលោកអ្នកស្ដាប់ជទិញមេត្រីអ្នកជំនាញច្បាប់អន្តរជាតិនិងវិទ្យាសាស្ត្រនយោបាយកញ្ញាសេងធីរីបដិញ្ញាថានឹងចូលតតាំងនៅតុលាការដែលក្រុងកោះហៅកញ្ញាជាមួយនឹងមន្ត្រីគណៈបកប្រឆាំងចំនួនជាង40នាក់ជាថ្មីទៀតនៅដើមខែធ្នូខាងមុខកញ្ញាហៅការសារើសំណុំរឿងពាក់ព័ន្ធបាត់ចោតរួមកំណត់ក្បត់និងញុះញង់ភ្ជាប់ទៅនឹងដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ថាជាសវនាការបែបលខោននិងតាមខ្យល់នយោបាយចាត់សូមលោកដានៀងស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសំណងជាមួយអ្នកជំនាញច្បាប់អន្តរជាតិនិងវិទ្យាសាស្ត្រនយោបាយកញ្ញាសេងធីរីជុំវិញបញ្ហានេះដូចតទៅចាសសូមជម្រាបសួរកញ្ញាសេងធីរីចាជម្រាបសួរលោកស្រីសុខសប្បាយទេចាសុខសប្បាយចាខ្ញុំរៀបនឹងសួរបងស្រីមុនថាសុខសប្បាយទេយើងទើបទៅជួបគ្នានៅក្នុងសប្តាហ៍នេះដែរហើយថ្ងៃនេះក៏មានឯកការកោះអីទៀតហើយយ៉ាងម៉េចទៅសុខទុក្ខចាខ្ញុំភាក់ផ្អើលមែនទែនចុះបានកំពុងរងចាំជិតមួយឆ្នាំហើយនេះជាឯកការដែលខ្ញុំបានឃើញតាមប្រព័ន្ធ
Facebook មិនមែនជាផ្លូវការទេចុះកាលាបញ្ជីលោកស្រី D Lila បានសន្យាជាមួយខ្ញុំហើយខ្ញុំមានសារឆ្លើយតបជាមួយគាត់ថាត្រូវការផ្ដល់ព័ត៌មានឲ្យខ្ញុំតិចណាស់មួយអាទិត្យមុនហើយអសប់ថ្ងៃនេះដល់ពេលវេលាឥឡូវខ្ញុំនៅតែអត់ទាន់ទទួលសារពីគាត់ហើយអ្វីដែលយើងឃើញតាម Facebook មិនមែនជាផ្លូវការទេហើយពិសេសតែទាក់ទងដល់ខ្ញុំមិនមែនជាមន្ត្រីគណៈបកសង្គ្រោះជាតិទេខ្ញុំជាស្ដាយគ្រប់គ្រងគណៈបកសង្គ្រោះជាតិគ្រប់គ្រងលោកសាមរ៉ាន់ស៊ីហើយអត់មានលក្ខលៀមនៅក្នុងការធ្វើយុទ្ធនាការគ្រប់គ្រងវិជ្ជាថ្ងៃទី9ហើយគាត់បានព្រៀងត្រឡប់មកវិញខ្ញុំខំមកវិញពីប្រទេសនៅវេលារៀបចំធ្វើម៉េចឲ្យនៅទាន់ពេលវេលាខ្ញុំអត់មានលក្ខលៀមទេខ្ញុំគ្រប់គ្រងបើអញ្ចឹងពេលផ្ដល់អំព័ត៌មានទៅចាក់អង់គ្លេសលើវាអត់ស្របជាមួយករណីខ្ញុំចុះខ្ញុំបានអាចបានប្រាប់ច្បាស់ណាស់ថាខ្ញុំឥឡូវកំពុងរស់នៅនៅគៀនស្វាយខ្ញុំបានផ្ដល់សារឋានឲ្យខ្ញុំបានផ្ដល់អញ្ជើញទូរស័ព្ទការតំណតំណងឲ្យខ្ញុំមានការតំណតំណងជាមួយលោកស្រីជីលីឡាបានអញ្ចឹងខ្ញុំប្រាប់ផ្អោនៅក្នុងការលឺព័ត៌មានឃើញព័ត៌មានពីបណ្ដាញ Facebook ហើយអត់ពីតឡាការឬកលាបញ្ជីបញ្ជាមានភាពញ៉ាសេនជូរីមានប្រសាសន៍ថាភ្ញាក់ផ្អើលពីរឿងថាមិនទទួលបានការជួយដំណឹងឬក៏ឲ្យដឹងពីរឿងការកោះហៅចូលរួមសវនាការនេះប៉ុន្តែតកតងទៅនឹងខ្លឹមសារទៅវិញយើងដឹងហើយថាសវនាការនឹងកោះហៅនឹងវាមានជាប់ពាក់ព័ន្ធនឹងរឿងសំណុំរឿងញុះញង់អីជាមួយនឹងខាងក្រមសកម្មជនឬក៏មន្ត្រីគណៈបព្វឆាំងអីដល់តាជាង40នាក់ឯណោះតើកញ្ញាយល់យ៉ាងម៉េចដែរចំពោះសវនាការនេះចាសវនាការនេះជាសវនាការមូលខៈពីព្រោះបានរំលោភនីតិវិធីធំធំហើយច្រើនទៀតពេញលេងបបោពេលរំលោភនីតិវិធី1វាមុខខបាត់ហើយនេះម្ដងហើយម្ដងទៀតពិសេសតែទាំងដល់ខ្ញុំហើយខ្ញុំដឹងតែទាំងដល់ករណីទាំងអស់ដែលជាសាវនាការទ្រង់ទ្រីឈុំនេះបានចឹងអំពីខ្លឹមសារអត់មានមូលដ្ឋានជាមុខខអ្វីដែលជាការភាក់ផ្អើលមិនមែនអំពីខ្លឹមសារទេប៉ុន្តែមកពីខ្ញុំបានរងចាំសាវនាការនឹងតាំងពីខែមករាដើមឆ្នាំនេះជួបខ្ញុំបានចូលសាវនាការលើកទី1ថ្ងៃ26វិច្ឆិកា2020បន្ទាប់មកបានចូលនៅក្នុងមករាទី14 2021ហើយដងមានសាវនាការមួយទៀតដែលតឡាការបានផ្ដល់ឲ្យខ្ញុំជាព័ត៌មានថាចូលខែ2ថ្ងៃ25ប៉ុន្តែប្រហែលថ្ងៃមុនពេលខ្ញុំព្រៀងខ្លួនម្ដងទៀតហើយមានកូវីដសហគមន៍កើតឡើងបានអញ្ចឹងពេលវេលានោះក៏មានភាពសង្ស័យបន្តិចចូលអង្គតែទីនដល់រឿងច្រើនហើយពេលខ្ញុំចូលម្ដងខ្ញុំអត់ចូលស្ងាត់ស្ងៀមទេហើយពេលវេលាលើកនេះក៏ខ្ញុំអត់ចូលស្ងាត់ស្ងៀមដែរខ្ញុំនឹងចូលខ្ញុំអត់ទៅណាទេខ្ញុំនឹងឆ្លើយតបជាមួយលខោននយោបាយនេះហើយខ្ញុំនឹងសម្ដែងតាមអ្វីដែលគាត់បានរៀបចំឲ្យខ្ញុំប៉ុន្តែខ្ញុំនិយាយការពិតគាត់មានអ្វីដែលគេបញ្ជាឲ្យគាត់និយាយបានអញ្ចឹងចាំមើលចាអញ្ចឹងមានន័យថាកញ្ញានឹងត្រៀមខ្លួនហើយថានឹងចូលនៅក្នុងខែធ្នូខាងមុខនេះចាបើសិនជាមានការជួបមានហើយនៅក្នុងដេកាដែលខ្ញុំបានឃើញ Facebook ក៏អត់ទាន់ប្រាប់ថាថ្ងៃណាឯងនៅក្នុងអត្ថបទពី Fresh News ដែលជាសំឡេងរបស់របបផ្ដាច់ការនេះគេបានលើកឡើងថ្ងៃទី7ធ្នូហើយម្ដងទៀតគេបានលើកឡើងថ្ងៃទី9ធ្នូប៉ុន្តែចំពោះខ្ញុំអត់ទាន់បានឃើញតាម Facebook តែតែមិនផ្លូវការចំពោះខ្ញុំអត់ទាន់បានឃើញច្បាស់លាស់ថាថ្ងៃណាទេបើអញ្ចឹងថ្ងៃណាក៏ដោយចំពោះខ្ញុំងាយស្រួលឆ្លើយតបណាស់ពីព្រោះជារឿងមោខៈពេលខ្ញុំចូលសម្ដែងនឹងខ្ញុំនិយាយការពិតអត់មានបបាអីទេហើយមេធាវីរបស់ខ្ញុំនៅ Washington DC លោក Jared Genzer ហើយក្រុមមេធាវីគាត់ខ្ញុំបានផ្ដល់សារទៅគាត់ថាខ្ញុំនឹងមានការពិគ្រោះយោបល់ជាមួយពួកគាត់ខ្ញុំបានផ្ដល់សារថែមទៀតឲ្យបណ្ដាញសហគមន៍អន្តរជាតិដឹងថាសូមតាមដានពីព្រោះរឿងនេះមិនមែនរឿងធម្មតាទេហើយអ្វីដែលកើតឡើងឥឡូវហ្នឹងដូចខ្ញុំថាជាទូទៅខែ11ហើយខែ12របបផ្ដាច់ការនេះគេរវល់ណាស់ចំពោះយើងដែលជាសកម្មជនសិទ្ធិមនុស្សដែលជាគណៈបកប្រឆាំងពីព្រោះមានបនច្រើនហើយគេច្រើនតែលាក់អំពើខ្មៅងងឹតរបស់គេហ្នឹងក្រោមការបនទៀនពីដែលគេកំពុង
ងជួបក្រុមគ្រួសារនៅដូចសហរដ្ឋអាមេរិកបុណ្យ Christmas បុណ្យ Thanksgiving ចូលឆ្នាំថ្មីជាសកលគេយកពេលវេលានោះដឹងថាអត់សូវមានអ្នកណាគេចាប់អារម្មណ៍មកធ្វើទុកបុកម្នេញលើពួកយើងបានអញ្ចឹងពេលវេលានៅក្នុងនៃមួយវាចាប់អោពីព្រោះខ្ញុំបានរងចាំយូរប៉ុន្តែជារឿងដែលខ្ញុំបានព្រៀងខ្លួនស្រាប់ហើយករណីនេះវាអាចទាក់ទងទៅការឆ្លើយតបរបស់សហរដ្ឋអាមេរិកដែរហើយខ្ញុំមានសញ្ជាតិខ្ញុំសញ្ជាតិអាមេរិកផងហើយជាសញ្ជាតិខ្មែរផងបានអញ្ចឹងការប្រទុយប្រឋានហើយសភាពការវាអាចមានការប្រែប្រួលចាំមើលប៉ុន្តែខ្ញុំអត់ទៅណាទេខ្ញុំដូចខ្ញុំថាខ្ញុំជាកូនប្រជាម្ចាស់អមលោកហ៊ុនសែនមិនមែនជាម្ចាស់ជីវិតខ្ញុំទេព្រះជាម្ចាស់ជាជីវិតរបស់ខ្ញុំខ្ញុំនឹងឆ្លើយតបនៅក្នុងការនិយាយការពិតចាអរគុណច្រើនកញ្ញាសេងធីរីមួយចំណុចទៀតនេះឈ្មោះនៅក្នុងដីកាដែលផ្សព្វផ្សាយតាមបណ្ដាញសារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលហ្នឹងយើងឃើញដាក់ថាកញ្ញាសេងច័ន្ទធីរីអញ្ចឹងឈ្មោះហ្នឹងជាឈ្មោះរបស់កញ្ញាសេងធីរីហ្នឹងហើយចាសេងច័ន្ទធីរីធម្មតាគេស្គាល់ខ្ញុំជាពេលខ្ញុំនិយាយជាភាសាខ្មែរជាសេងធីរីប៉ុន្តែច័ន្ទជាឈ្មោះកណ្ដាលរបស់ខ្ញុំដូចជាភាសាអង់គ្លេសថាធីរីSing ឬ Thierry C. C នឹងតំណាងឲ្យចាន់ Thierry Chan Sing. The lot more Sing Chan Thierry. ហើយនឹងឯងមានជាឯកសារខ្ញុំមានជាឯកសារផ្លូវការអត្តសញ្ញាណប័ណ្ណខ្មែរផងហើយ passport ខ្មែររបស់ខ្ញុំដែលខ្ញុំធ្លាប់មានផងឥឡូវអត់បាន renew. ចាអរគុណច្រើនកញ្ញាបានបញ្ជាក់ដូចកញ្ញាបានមានប្រសាសន៍មុននឹងទីថាដំណើរការសកម្មភាពនេះបន្ទាប់ពីចូលបានម្ដងជា2ដងហ្នឹងគឺថាបានរងចាំនឹងដោយសារតែខាងតុលាការហ្នឹងលើកហេតុផលថាមានការរីករាលដាលនៃជំងឺ COVID-19 ក៏មិនទាន់បានទទួលមានដំណឹងអីស្រាប់តែថ្ងៃនេះឬមានដំណឹងមកអញ្ចឹងតើកញ្ញាមានការព្រួយបារម្ភទេចំពោះការប្រឈមអីនានាជំវិញបទចោតប្រកាន់ហ្នឹងដែលជាបទយើងឃើញថាប្រឈមបទញុះញង់បទអីនេះគឺមានការប្រឈមជាប់ពន្ធនាគារចំពោះកញ្ញាមានការបារម្ភយ៉ាងម៉េចទៅវិញទៅចាមាន2-3ចំណុចដែលប្លែកទី1នៅក្នុងការកោះឲ្យខ្ញុំចូលខែ2ដែលគេបានផ្អាកមកពី COVID ហ្នឹងគេបានប្រាប់ថាចូលសម្រាប់តែក្រុមតូចតូចទេមានតែ10នាក់12នាក់អីចុះគេបានបែងចែកករណី2ធំហ្នឹងជាក្រុមតូចតូចការនោះគេចង់ឲ្យទាញអារម្មណ៍អ្នកកសែតចុះពួកខ្ញុំបានទាញអារម្មណ៍អ្នកកសែតច្រើនពេលខ្ញុំចូលម្ដងដូចជាថាខ្ញុំមិនចូលនៅក្នុងភាពស្ងាត់ស្ងៀមទេបានអញ្ចឹងគេបានឲ្យប្រាប់ឈ្មោះខ្ញុំហើយក្នុងចំណោមប្រហែលមនុស្ស10ទៅ12អ្នកខ្ញុំមានបញ្ជីនោះប៉ុន្តែឥឡូវគេប្រើរូបភាពធំវិញ42អ្នកតែម្ដងហើយនៅក្នុងពេលវេលាដែលខ្ញុំគិតថានៅក្នុងការរៀបចំនឹងដូចរៀបចំដូចចេញពីកំហឹងពីព្រោះវាអត់ស៊ីចង្វាក់លោកមុនក៏អត់ស៊ីចង្វាក់ដែរប៉ុន្តែឥឡូវនៅក្នុងរៀបចំដូចអញ្ញាអញ្ញៃទី1ក៏បាននៅក្នុងអ្វីដែលខ្ញុំបានឃើញតាមបណ្ដាញ Facebook អត់បានប្រាប់ថាសវនាការថ្ងៃណាជា fresh news ដែលនិយាយនៅក្នុងអត្ថបទហើយ fresh news នោះក៏និយាយច្រឡំដែរមិនត្បូងដាក់ថាថ្ងៃទី7បន្ទាប់មកដាក់ថ្ងៃទី9ចំពោះខ្ញុំពេលខ្ញុំឃើញអញ្ចឹងធ្វើខ្ញុំចាប់អារម្មណ៍ថាពួកគាត់ធ្វើនេះនៅក្នុងពេលរហ័សហឹមឆ្លើយតបទៅអ្វីមួយហើយយើងដឹងហើយពេលវេលាឥឡូវកំពុងមានការជួចច្បងនៅក្នុងការវាយដាល់នៅក្នុងការដោតផ្នែកទូតពីសហរដ្ឋអាមេរិកហើយអ្វីដែលគេកំពុងរឹបអូសយកអាគាររបស់លោកសំរានស៊ីជាទីស្នាក់ការរបស់គណៈបក្សសង្គ្រោះជាតិផងនៅក្នុងពេលវេលាមួយហ្នឹងវាអាចទាក់ទិនដល់នឹងបានអញ្ចឹងវាប្លែកឥឡូវគេប្រើរូបត្រង់ជ្រៃធំទៀតហើយលោកមុនគេបានបែងចែកទាញ3អ្នកម្ដង5អ្នកម្ដងចំពោះខ្ញុំដូច10អ្នកឬ12អ្នកម្ដងប៉ុន្តែគេប្រអាក់ទៅពីព្រោះនៅក្នុងពេលវេលាមួយវាតែកទិនដល់សភាពការគេចូលរឿងនេះជាមិនរឿងមែនតែនជាតាមខ្ចូលនយោបាយហើយឥឡូវខ្ចូលនយោបាយកំពុងប្រែប្រួលបានអញ្ចឹងការវែកញែករបស់ខ្ញុំក៏ផ្សេងពីមុនចុះលោកមុនគេចង់ឲ្យតែខ្ញុំដេញចេញពីប្រទេសទេខ្ញុំបានមីអាមីណាហើយគេលើយល់ហើយខ្ញុំអត់ទៅណាទេចុះខ្ញុំដឹងថាខ្ញុំចេញពីកម្ពុជាគេអត់ឲ្យខ្ញុំត្រឡប់មកវិញទេហើយខ្ញុំដាច់ខាតអត់ចេញពីកម្ពុជាទេកញ្ញាសេចក្តីត្រង់ចំណុចនេះកញ្ញាសវនាការនេះបើសិនជាមានការកោះហៅអញ្ចឹងជាផ្លូវការថ្ងៃ7ធ្នូខាងមុខនេះតើកញ្ញាដែលថាតឡាការដែលជាការរៀបចំតាមខ្ចូលនយោបាយនោះតើកញ្ញានឹងត្រៀមខ្លួនយ៉ាងម៉េចធ្វើឲ្យតាមខ្ចូលនយោបាយនោះចាដូចខ្ញុំថាខ្ញុំអត់ទៅស្ងាត់ស្ងៀមទេហើយនេះមិនមែនតឡាការជាក់ស្ដែងទេគឺលក្ខោនដែលមានរូបភាពតឡាការដែលបាននិពន្ធដោយអ្នកនយោបាយបញ្ជាឲ្យមន្ត្រីតឡាការដើរតួចំពោះខ្ញុំអត់មានអ្នកណាគេអាចបញ្ជាឲ្យខ្ញុំនិយាយលើសពីឲ្យខុស
ពីការពិតទេបានអញ្ចឹងខ្ញុំអត់ស្ងាត់ស្ងៀមទេខ្ញុំនឹងរៀបចំតាមបណ្ដាញដែលខ្ញុំមានតាមឥទ្ធិពលដែលខ្ញុំមានតាមពួកម៉ាក់ខ្ញុំតាមស្ថាប័នសិទ្ធិមនុស្សនៅក្នុងស្រុកនៅក្រៅស្រុកចុះជារឿងនយោបាយហើយយើងត្រូវការប្រើឧបករណ៍នយោបាយជាការដាក់សម្ពាធតាមរបៀបដែលយើងមានហើយចំពោះខ្ញុំខ្ញុំមានពួកម៉ាក់ដែលមានឥទ្ធិពលខ្ញុំមានស្ថាប័នដែលគេគិតលើសពីករណីខ្ញុំក៏ចុះគេព្រួយអំពីលទ្ធិប្រជាធិបតេយ្យគេព្រួយអំពីវត្តមានចិនហើយខ្ញុំបូកសរុបសភាពការនឹងទៅហើយនឹងឆ្លើយតបតាមនឹងការប្រថុយប្រឋានវានៅក្នុងអវិមានហើយខ្ញុំដឹងចុះសភាពការវាផ្សេងមិនមែនខ្ញុំអត់យល់អំពីការគ្រោះថ្នាក់ទេប៉ុន្តែចុងក្រោយដូចខ្ញុំថាអត់មានអ្វីដែលគេធ្វើលើខ្ញុំដែលព្រះជាម្ចាស់អត់យល់អត់ដឹងហើយនឹងការពារបើគ្រោះថ្នាក់នឹងមានកើតអ្វីមួយល្អខ្ញុំអត់មានព្រួយបារម្ភអំពីជីវិតខ្ញុំពីព្រោះលោកហ៊ុនសែនមិនមែនជាជីវិតរបស់ខ្ញុំតែខ្ញុំសូមជូនពរគាត់មែនតើខ្ញុំសូមឲ្យគាត់សុខឲ្យក្រុមគ្រួសារគាត់សុខប៉ុន្តែសូមចេញពីដំណែងពីព្រោះធ្វើឲ្យទាំងអស់គ្នាគ្រោះថ្នាក់ធ្វើឲ្យទាំងអស់គ្នាពលទាំងអស់គ្នាជាប្រទេសជាតិយើងជាប្រជាពលរដ្ឋក្នុងលានអ្នកបានអញ្ចឹងខ្ញុំអត់មានទៅណាទេបងប្អូនជួបគ្នានៅសាធារណៈមុខតុលាការពេលខ្ញុំចូលតុលាការនឹងមានរឿងតទៅទៀតបានអញ្ចឹងសូមតាមដានជាមតិណាចាអរគុណច្រើនកញ្ញាសេងធីរីដែលកញ្ញាបានចូលរួមផ្ដល់យោបល់និងសម្ភារបន្ថែមអំពីបញ្ហានេះចាបើសិនជាមានព័ត៌មានថ្មីយើងនឹងជួបគ្នាម្ដងទៀតចាសូមអរគុណនិងជំរាបលាកញ្ញាត្រឹមប៉ុណ្ណេះសិនចាសូមជំរាបលាចាំបាញ់មិននេះលោកអ្នកនាងទៅបានស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសនងជាមួយអ្នកជំនាញច្បាប់អន្តរជាតិកញ្ញាសេងធីរីដែលហៅការសាររើសំណុំរឿងពាក់ព័ន្ធបទចោតរួមកំណត់ក្បត់និងញុះញង់ដោយភ្ជាប់ទៅនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ថាជាសវនាការបែបលខោននិងតាមខ្យល់នយោបាយចូលនៅនឹងជាទីមេត្រីរដូវវស្សាបានបញ្ចប់ទៅហើយចំណែករដូវរំហើយឬរដូវប្រាំងបានចូលមកបន្តអ្នកជំនាញកសិកម្មបានផ្ដល់ជូននៅបទពិសោធន៍មួយចំនួនដល់កសិករអំពីការរៀបចំផែនការដាំដុះទៅតាមស្ថានភាពអាកាសធាតុនៃរដូវកាលនីមួយៗតើកសិករគួរត្រៀមលក្ខណៈដូចម្តេចខ្លះក្នុងដំណើរការដាំដុះដើម្បីទទួលបានទិន្នផលខ្ពស់ចាប់ពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ជូនអំពីរឿងនេះដូចតទៅអ្នកជំនាញខាងកសិកម្មផ្ដល់នៅវិធីសាស្ត្រនិងបទពិសោធន៍មួយចំនួនដល់កសិករសម្រាប់ដំណើរការដាំដុះនៅរដូវរំហើយនិងរដូវប្រាំងដែលជារដូវមានការប្រឈមខ្លាំងនឹងបញ្ហាខ្វះទឹកស្រោចស្រពពួកគាត់ថាកសិករគួរឆ្លាតវៃនៅក្នុងការផ្លាស់ប្ដូររបៀបនៃការដាំដុះរបស់ខ្លួនខ្លះដើម្បីឲ្យស្របទៅតាមការប្រែប្រួលអាកាសធាតុទើបអាចកាត់បន្ថយបញ្ហាប្រឈមនិងទទួលបានទិន្នផលខ្ពស់អ្នកជំនាញកសិកម្មនៃអង្គការសេដាឲ្យដឹងថារឿងសំខាន់ដែលកសិករត្រូវគិតគូរនោះគឺត្រូវរៀបចំគម្រោងដាំដុះរបស់ខ្លួនឲ្យត្រូវតាមទីតាំងភូមិសាស្ត្រនិងស្ថានភាពដីដែលអំណោយផលសម្រាប់ដំណាំមួយចំនួនការត្រៀមពូជការរៀបចំសម្អាតដីដាំដុះប្រព័ន្ធទឹកស្រោចស្រពនិងការកសាងទំនាក់ទំនងទីផ្សារក៏ជារឿងសំខាន់ណាស់ដែរអ្នកជំនាញរំលឹកថានៅចុងរដូវវស្សាឬក៏នៅដើមរដូវរំហើយនៅសម្បូរទឹកគ្រប់ទីកន្លែងដូច្នេះកសិករគួរត្រូវរៀបចំពិធីទប់ឬស្ទាក់ទឹកទុកប្រើប្រាស់ឲ្យគ្រប់គ្រាន់រហូតដល់រដូវប្រាំងដើម្បីជៀសវាងកុំឲ្យជួបបញ្ហាខ្វះខាតទឹកពាក់កណ្ដាលទីឬនៅពេលដំណាំជិតបានទទួលផលចំណែកឯកសិករដែលធ្លាប់ទទួលបានភាពជោគជ័យជាច្រើនឆ្នាំមកហើយក្នុងរបរធ្វើកសិកម្មនេះគឺលោករស់ម៉ៅនៅស្រុកត្រាំកោះខេត្តតាកែវក៏បានចែករំលែកនៅបទពិសោធន៍មួយចំនួនដែរតាក់ទងនឹងការដាំដុះក្នុងរដូវរំហើយនិងរដូវប្រាំងនេះលោករស់ម៉ៅមានការកត់សម្គាល់ឃើញថានៅរដូវវស្សាមានភ្លៀងច្រើនធ្វើឲ្យដីនៅតំបន់ទំនាបសើមខ្លាំងទោះដល់រដូវរំហើយក៏ដោយក៏ដីនោះនៅមិនទាន់ស្ងួតល្មមដែលអាចដាំដុះបានល្អដែរដូច្នេះលោកផ្ដល់យោបល់ថាកសិករត្រូវកាប់ឬភ្ជួរបំផុសដីនោះហាលឲ្យស្ងួតល្អជាមុនសិននិយាយទៅគាត់ត្រៀមលក្ខណៈដីដាំហ្នឹងគឺគាត់ត្រៀមទី1គាត់ត្រៀមពូជអញ្ចឹងទៅទី2គាត់ត្រៀមដីដបោកត្រៀមអាចគោត្រៀមអីផ្សេងផ្សេងមួយទៀតគឺគាត់ជួដីហ្នឹងទុកមកឲ្យបានមួយសាទៅពីរសាដើម្បីដល់ខែមហើយហ្នឹងគឺពួកគាត់អាចដាំទៅដីវា
ធូរហើយស្មៅក៏វាអត់ដោះទៀតចឹងពួកគាត់អាចគាត់កំពុងតែជួម្ដងទៅពីរដងដើម្បីសម្រាប់ទៅដាំនៅខែហើយនឹងលោកបន្តថាចំពោះជីបំពន់តាមបែបធម្មជាតិក៏នឹងត្រូវរៀបចំទុកជាមុនដែរដូចជាដីដំបូកលាមកសัตว์និងស្លឹករុក្ខជាតិជាដើមបាទចឹងមួយទៀតគឺគាត់ធ្វើដីហ្នឹងឲ្យវាល្អដែរហើយគាត់ត្រៀមអាចគោដីដំបូកហ្នឹងឲ្យស្ងួតហើយគាត់ស្អបាវស្អអីទុកចឹងទៅហើយកាលណាដែលគាត់មិនត្រៀមចឹងអាចគូនៅស្រស់ឬមួយដីនៅសើមគាត់មិនអាចដាំបានទេអាសត្វបំផ្លាញហ្នឹងច្រើនជាទូទៅរដូវរំហើយមានរយៈពេលប្រមាណ3ខែគឺចាប់ពីខែវិច្ឆិកានៃឆ្នាំចាស់រហូតដល់ខែមករានៃឆ្នាំបន្ទាប់ឬឆ្នាំថ្មីកសិកររស់ម៉ៅបានបញ្ជាក់ដែរថារដូវរំហើយជារដូវមួយដែលកសិករមានឱកាសដាំដុះបានទិន្នផលខ្ពស់ចំណែកគុណភាពដំណាំក៏ល្អដោយសារអាកាសធាតុអំណោយផលដូចជាអាកាសធាតុត្រជាក់ល្មមពុំមានភ្លៀងធ្លាក់ជោកជាំខ្លាំងនិងពុំសូវមានសត្វល្អិតបំផ្លាញឡើយលោករំលឹកថាការត្រៀមលក្ខណៈជាមុនក្នុងការដាំដុះនេះមិនធ្វើតែចំពោះរដូវរំហើយឬរដូវប្រាំងនោះទេគឺត្រូវធ្វើឲ្យគ្រប់រដូវទាំងអស់ជាលក្ខណៈវល់ជុំតែធ្វើម៉េចគឺដាំឲ្យបានមកបានន័យតាមឆ្នាំពេញឲ្យដាំជុំឲ្យវល់ជុំអញ្ចឹងទៅណាអញ្ចឹងពួកគាត់អាចមើលដីណាដែលដីទួលដីណាដីទំនាបអញ្ចឹងដូចហើយអញ្ចឹងមកគាត់ដាំបន្តដល់ដៅមហើយចប់ដៅហើយមកគាត់ដល់កាច់ជាងចាំងនោះគឺគាត់អាចដាំម្ដងទៀតឬមួយគាត់ប្រមូលផលទៅកន្លះហើយគឺគាត់ជួវាលុបដើម្បីទុកសម្រាប់ដាំបន្តទៀតបើចឹងពួកគាត់អាចធ្វើបានក្នុងមួយឆ្នាំនឹងគឺដាំបានពេញអ្នកជំនាញកសិកម្មក៏បានផ្ដល់យោបល់ពាក់ព័ន្ធនឹងបញ្ហាទីផ្សារលក់កសិផលដែរថាកសិករគួរត្រូវសម្លឹងមើលរកទុកជាមុនដែរថាតើដំណាំណាខ្លះដែលជាតម្រូវការចាំបាច់របស់ទីផ្សារហើយក៏មិនគួរដាំមុខដំណាំដូចគ្នាច្រើនពេកនៅក្នុងសហគមន៍តែមួយនោះដែរនាយិកាប្រតិបត្តិនៃមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មហៅកាត់ថាសេដាអ្នកស្រីតុងចាន់ធៀងមានប្រសាសន៍ថាការធ្វើផែនការឲ្យច្បាស់លាស់និងបច្ចេកទេសដាំដុះទៅតាមរដូវកាលនីមួយៗគឺជារឿងសំខាន់បច្ចេកទេសទាំងនោះមានដូចជាការរៀបចំដីធ្វើថ្នាលដំណាំការដាក់ជីបំប៉នការជ្រើសរើសពូជឬការជ្រើសរើសប្រភេទដំណាំដែលធន់នឹងអាកាសធាតុតាមរដូវកាលនីមួយៗចា៎វិញដូចការនឹងរដូវប្រាំងការរៀបចំដីគឺមានលក្ខណៈខុសគ្នាព្រោះរដូវវស្សាគឺមានភ្លៀងធ្លាក់ច្រើនហើយអញ្ចឹងបើសិនជាក្នុងករណីតំបន់គាត់ដីគាត់ទៀតដែលថាភ្លៀងដក់ទឹកដក់ពេលភ្លៀងធ្លាក់ច្រើនទឹកដក់ទឹកដក់ដំណាំគាត់តាមអត់បានផលទេព្រោះវាអាចរួយហើយទីសាគាត់ថានេះនាំទឹកអញ្ចឹងខ្ញុំការរៀបចំដីបើសិនខ្ញុំករណីដូចនេះគាត់ត្រូវលើករងឲ្យខ្ពស់លើករងខ្ពស់ពីបានថាពេលទឹកភ្លៀងមកច្រើនវាអត់ជួមទឹកទេហូរស្រស់ទឹកបានលឿនហើយនៅតំបន់ខ្លះដែលគេគាត់មិនអាចលើករងខ្ពស់បានទេព្រោះទឹកវាចំណីតែទឹកដក់ខ្លាំងហើយគាត់អាចស្ទើរធ្នើដាក់ដាំបន្លែដាំអីបានព្រោះមានកសិករច្រើនដែរគាត់យកចម្រើសនេះតែធ្វើធ្នើនេះក្នុងការដាំបន្លែបាននៅខាងដើមវិសាក៏គាត់ដាំបានដែលត្រាំក៏ដាំបានដែរលោកបណ្ឌិតយ៉ាងសាងកុមារអ្នកជំនាញកសិកម្មធ្លាប់បានផ្ដល់យោបល់ដែរថាកសិករគួរនាំគ្នាដាំដំណាំនៅរដូវប្រាំងឲ្យបានច្រើនដើម្បីធ្វើជាគម្របដីជួយរក្សាបង្កើនជីជាតិដីនិងមានបន្លែហូបចុកគ្រប់គ្រាន់ជាពិសេសបង្កើនប្រាក់ចំណូលដល់ក្រុមគ្រួសារផងដែរលោកបន្តថាការគ្រប់គ្រងនិងរក្សាជីជាតិដីឲ្យបានល្អគឺជាភាពជោគជ័យដ៏ធំធេងរបស់កសិករក្នុងការបង្កើននូវទិន្នផលដំណាំដែលជាចំណែកមួយដ៏ធំសម្រាប់ជួយដល់សេដ្ឋកិច្ចគ្រួសារកសិករវិធីដាំដុះនៅរដូវប្រាំងនៅមានរបៀបជាច្រើនផ្សេងទៀតទៅតាមបទពិសោធន៍របស់កសិករនៅតាមតំបន់ផ្សេងៗគ្នាក៏ប៉ុន្តែអ្នកជំនាញបានផ្ដល់យោបល់ថានៅទីណាក៏ដោយកសិករត្រូវការរៀបចំពូជជីថ្នាំបំពុលសត្វល្អិតជាកត្តាសំខាន់ប៉ុន្តែត្រូវធ្វើឡើងតាមគោលការណ៍ធម្មជាតិសរីរាង្គដែលកាត់បន្ថយការចំណាយបានច្រើននិងធ្វើឲ្យពលរដ្ឋនៅក្នុងសហគមន៍មានសុខភាពល្អ
អ្នកជំនាញដដាលក៏បានផ្ដល់យោបល់ដែរថាកសិករនៅតំបន់ផ្សេងៗគួរជួបប្រជុំគ្នាឲ្យបានញឹកញាប់ដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកព្រោះនៅតំបន់នីមួយៗតែងតែមានលក្ខណៈពិសេសរៀងៗខ្លួនដែលចាំបាច់ឲ្យកសិកររៀនសូត្រពីគ្នាទៅវិញទៅមកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលូនអនុជាទីមេត្រីពាក់ព័ន្ធនឹងវិស័យកសិកម្មនេះដែរកសិករនៅតាមបណ្ដាខេត្តមួយចំនួនរអ៊ូរទាំពីតម្លៃស្រូវដែលបន្តចុះថោកនៅឆ្នាំនេះហើយធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកជីវភាពនិងវិបត្តិបំណុលបន្ទាប់ពីរងគ្រោះដោយសារតែទឹកជំនន់និងជំងឺ COVID-19ជាប្រវត្តិមួយចំនួនបានបង្ខំចិត្តលក់ស្រូវក្នុងតម្លៃថោកដើម្បីសងបំណុលធនាគារតាក់ទងបញ្ហានេះប្រវត្តិរបស់នៅខេត្តប្រវីហាខេត្តបាត់ដំបងនិងខេត្តសៀមរាបបានដឹងថាពួកគាត់អស់សង្ឃឹមចំពោះការបង្កបង្កើនផលរសាតស្រូវឆ្នាំនេះនៅតែបន្តធ្លាក់ថ្លៃខ្លាំងហើយធ្វើឲ្យពួកគាត់មិនអាចបានធូរស្បើយក្នុងជីវភាពរស់នៅនិងមានវិបត្តិបំណុលនោះទេជាក្រុមកសិករក៏បានឲ្យដឹងដែរថាតម្លៃស្រូវផ្ការំដួលនិងស្រូវផ្កាម្លិះតម្លៃចាប់ពី1200រៀលឡើងទៅចំណែកឯស្រូវធម្មតាគឺលក់បានតម្លៃ1000រៀលឡើងទៅទើបពួកគាត់អាចទទួលយកបានប្រាក់ចំណេញសមរម្យដើម្បីដោះស្រាយជីវភាពរបស់កសិករជាក្រុមវិជាកសិករបានថែមថាបញ្ហានេះបើសិនបរដ្ឋាភិបាលនៅតែមិនរកដំណោះស្រាយទេនឹងប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរបស់កសិករហើយពួកគាត់អាចប្រឈមនឹងការលក់ដីស្រែយកប្រាក់ដើម្បីសងបំណុលធនាគារចាន់លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអធិស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអធិស្រីសូមអរគុណនិងសូមជម្រាបលា